บ่าสุดสุดเลยนะคะเนี่ยบ่าจุดนี้นะวิดีโอทำไมบ่าทางนี้ชาวบ้านเปลี่ยนมากรอบเตะได้นะคะเนี่ยบ่าดังไงเมย์เมย์ได้ช่องบ้านดังไงอาจมามือตัวบ้านสำหรับเนี่ยในทางกระปงท่อมนะคะเนี่ยบ่าคือในทางกระปงสบายนะคะเนี่ยบ่าดังไงคือช่องยีธาเนี่ยคะเนี่ยบ่าคือปลายดอลล่าเนี่ยคะเนี่ยบ่าดังไงมันจะคลายเออถ้าคลายพลายจังนะคะเนี่ยบ่าดังไงก็คลายออกจะนำจังก็ได้ปลายสูดจะนำมันนะคะเนี่ยบ่าดังไงคือประเภทกระบี่ชั่วโมงนะคะเนี่ยบ่าคือดังไงคือในจมูกมีลายเด้นะครับบ่าคือตามมีสัตว์นะครับบ่าคือจองใหญ่ท่านะครับบ่าเมได้กอดจองบ้านนะครับบ่านั่งไงจองบ้านได้กอดจองบ้านอยู่เติมปอนนะครับบ่าอยู่เติมปอนนะท่าเติมนะท่าก็ใบนี้ใช่นะครับบ่านั่งไงในใช่ลายเด้เนี่ยเมได้กอดอยู่เติมปอนคือจองใหญ่ท่าปอนที่ประมาณใครก็ชนะมวยนะครับบ่าคืออ่ะបីនេះធំលឿនណាសាច់សាច់ឬក៏ឆ្អឹងវាគឺមើលទៅគឺធំមែនតើអ្នកគ្នាបាទហ្នឹងអានេះគឺជាមេរបស់វាអ្នកគ្នាបាទមេកូនរបស់វាគឺប្អូនមួយហ្នឹងអ្នកគ្នាបាទចង់និយាយថាប្អូនមួយហើយគឺហ្នឹងហើយមេដែលគាត់ចង់បានពិតប្រាកដអ្នកគ្នាបាទហ្នឹងហើយឆាត20មកអ្នកគ្នាបាទទិញលក់ទៅហើយក្របីនឹងគោស្រែអ្នកគ្នាបាទហ្នឹងហើយដោយសារតែលេខទូរស័ព្ទគឺយ៉ាប់តំណងតិចអ្នកគ្នាបាទហ្នឹងហើយខ្ញុំមិនទាន់បានដូរលេខថ្មីទេអ្នកគ្នាបាទហ្នឹងហើយតែតោងតាមពេកមកមេដែលចង់បានអ្នកគ្នាបាទនេះមើលទៅអ្នកគ្នាបាទហ្នឹងហើយគឺសាច់អែមដែរអ្នកគ្នាបាទហ្នឹងហើយតាគៀកកពុះកពោគឺចង់និយាយថាមកគួសមអ្នកគ្នាបាទហ្នឹងហើយមើលទៅអ្នកគ្នាបាទសម្រាប់ដែលគាត់យួរទៅបោះតអ្នកគ្នាបាទគឺហ្នឹងហើយយើងអាចមកមើលបានហ្នឹងហើយមេដែលថាគាត់នៅចិត្តក៏អាចមកមើលបានហ្នឹងហើយយើងស្រួលនិយាយថ្លៃគ្នាអញ្ចឹងអ្នកគ្នាបាទគឺនេះរូបរាងគឺឈោស្រឡះតែម្ដងអ្នកគ្នាបាទហ្នឹងហើយមេដែរគាត់ចង់បានអ្នកគ្នាបាទហ្នឹងហើយពិតប្រាកដហ្នឹងហើយចាំឆាតមកកុំអស់គោអ្នកគ្នាបាទមានមេគាត់គោដែរហ្នឹងហើយគាត់គោហ្នឹងហើយគឺក្បីនេះគឺចង់និយាយថាជាប្រភេទក្បីដែលគេយកមកលេងអ្នកគ្នាបាទហ្នឹងហើយស្រុកខ្ញុំគឺនៅខាងកំពង់ធំគឺគេយកមកលេងទាំងអស់អ្នកគ្នាបាទតាតែយើងយកមកលេងទៅយើងអាចដើររស់ស៊ីបានអញ្ចឹងអ្នកគ្នាបាទគឺក្បីនេះលោតមែនតើអ្នកគ្នាបាទចង់ថាលឹតដៃខ្ញុំទៀតអ្នកគ្នាបាទនេះគឺមើលពីក្រោយអែមណាស់អ្នកគ្នាបាទគឺមេដែលចង់បានពិតប្រាកដអ្នកគ្នាបាទគឺប្រញាប់លុយអ្នកគ្នាបាទគឺប្រញាប់លុយដែរហ្នឹងហើយធូធូមេអាចតាក់ទងមកបានសម្រាប់អ្នកដែលចង់បានពិតប្រាកដគឺក្បីមានច្រើនអ្នកគ្នាបាទក្បីគឺមានច្រើនហ្នឹងហើយគឺចង់និយាយថាបង្ហាញតែនេះមួយទៀតអ្នកគ្នាបាទស្ទីលនេះមួយទៀតគឺចង់និយាយថាមេគឺក្បីមានច្រើនហ្នឹងហើយគឺអាចមកមើលផ្ទាល់បានត្រូវមួយយកមួយត្រូវពីរយកពីរមេបាទគឺហ្នឹងហើយចង់និយាយថាក្បីវាមានច្រើនអញ្ចឹងហ្នឹងហើយយ៉ាងនេះបាទក្បីនេះគឺលោតតែអ្នកគ្នាបាទគឺលោតមែនតើអ្នកគ្នាបាទហ្នឹងហើយដោយសារតែចាស់ប្រញាប់លុយបន្តិចប្រញាប់លុយបវលនេះបវលនោះអញ្ចឹងអ្នកគ្នាបាទក៏សម្រាប់ចិត្តតែបញ្ចេញអ្នកគ្នាបាទហ្នឹងហើយមេចង់បានតេតងតាមពេកមកមេបាទគឺហ្នឹងហើយមិនអាចមកមើលផ្ទាល់បានមេបាទ